Hi everyone, today I'm going to show you how to make rice pin noodle porridge សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើបបរលតឬបបរបាញ់កេងគ្រឿងផ្សំមានដូចជាជើងជ្រូក 1000 ក្រាមទឹកត្រី 1 ស្លាបព្រាបាយខ្ទឹមស៊ុបខ្នុរ 1 ស្ករ 1 ស្លាបព្រាបាយអំបិល 1 ស្លាបព្រាបាយប្រហិតដាក់ក៏បានអត់ក៏បានការ៉ុត 200 ក្រាមលត 300 ក្រាមបាញ់កាញ់ 300 ក្រាមឈាមជ្រូកដាក់ក៏បានអត់ក៏បានចំណែកឯគ្រឿងខាងក្រៅមានសណ្តែកបណ្ដុះសាឡាត់ខ្ទឹមរលីងក្រូចឆ្មាជីរណាហើយគ្រឿងទាំងអស់នេះដាក់ក៏បានអត់ក៏បានតាមចំណូលចិត្តដាក់ឆ្នាំងបើកភ្លើងក្តៅល្មមហើយដាក់ទឹកចំនួន10កូនចានចង្កឹះពេលដែលទឹកពុះខ្លាំងចាំដាក់សាច់ចូលរួចហើយបិទគម្របពេលដែលទឹកពុះស្រង់យកកាកខាងលើចេញរួចហើយដាក់ទឹកត្រីស្ករអំបិលនិងដុំស៊ុបខ្នុរចូលហើយកូរឲ្យសព្វបិទគម្របហើយត្រូវស្ងោរជើងជ្រូកនេះឲ្យផុយឥឡូវបើកគម្របហើយដាក់ប្រហិតសាច់គោនិងការ៉ុតចូលហើយកូរឲ្យសព្វរួចហើយបិទគម្របហើយត្រូវចម្អិនប្រហិតសាច់គោនិងការ៉ុតរយៈពេល10នាទីឥឡូវ10នាទីរួចហើយមើលទៅគឺបែបនេះហើយខ្ញុំនឹងបង្ហាញពីរបៀបរៀបចំញ៉ាំដំបូងដាក់សាឡាត់សណ្តែកបណ្ដុះហើយនឹងលតចូលហើយលតនេះមុននឹងដាក់ចូលយកទៅស្រុះជាមួយនឹងទឹកក្តៅឲ្យទន់ជាមុនសិនហើយសម្រាប់បាញ់កាញ់យកទៅស្រុះជាមួយនឹងទឹកក្តៅជាមុនចាំយកមកញ៉ាំរីឯទឹកស៊ុបបើអ្នកចង់បានច្រើនជាងនេះអ្នកអាចថែមទឹកបានហើយនឹងថែមគ្រឿងផ្សំពីលើទៅបានហើយឥឡូវបបរលតឬបបរបាញ់កាញ់បានធ្វើរួចហើយកុំភ្លេចសាកធ្វើញ៉ាំណាហើយរសជាតិមុខម្ហូបនេះបើលើខ្វះត្រង់ណាសូមថែមថយតាមចំណូលចិត្តអរគុណសម្រាប់ការមើលសូមចុចអក្សរ like និង subscribe ដើម្បីមើលវីដេអូផ្សេងៗទៀតហើយអក្សរ like និង subscribe នៅខាងក្រោមវីដេអូអរគុណ